ជាបាតសមនាលមនកាយគ្រប់ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនលោកយុយលោកតាពូមីងអ៊ំនិងក្មួយៗទាំងអស់ជាទីគោរពរាប់អានបាទស្វាគមន៍ដល់ប្រិមិត្តដែលនិយមតាមដានកម្មវិធីតាមរាយសង្គម កិបសិះគឺបងប្អូនដែលចូលមើលកាន់ Channel របស់ New ដើម្បីតាមដានកម្មវិធីប្រចាំថ្ងៃដែលរូបខ្ញុំបាទតែងតែលើកយកមកជម្រាបជូនប្រពន្ធទៅនឹងហេតុការណ៍ផ្សេងក្នុងសង្គមរបស់យើងជុំវិញពិភពលោកនឹងកម្មវិធីមួយចំនួនទៀតរៀបរាប់អំពីចំណេះដឹងផ្សេងៗនិងសិល្បៈផងដែរបាទព្រមិមិត្តជាទីរាប់អានសម្រាប់ថ្ងៃនេះវិញខ្ញុំបាទសូមអនុញ្ញាតនមរងបងប្អូនទាំងអស់ មកតាបដានស្តាប់នៅក្រុមសារនៃព័ត៌មានដែលនិយាយរៀបរាប់អំពីតារាចម្រៀងរបស់យើងមួយរូបគឺអឿនស្រីម៉ុំបាទព្រមឹកទាំងអស់គ្នាស្គាល់គាត់ហើយបាទគាត់គឺជាតារាចម្រៀងជិញចាស់ហើយសព្វថ្ងៃគាត់មានវ័យរហូតដល់ទៅ43ឆ្នាំហើយព្រមឹកក៏ប៉ុន្តែរូបសម្រស់នៅតែស្អាតស្អាតដល់បាទបាទអញ្ចឹងដើម្បីជួយឲ្យបានច្បាស់ថាគាត់មានប្រវត្តិ យ៉ាងដូចមកដេចនឹងស្រស់ស្អាតយ៉ាងណាទៅនោះសូមប្រិមិត្តទស្សនារូបភាពនឹងស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅប្រិមិត្តជាទីមេត្រីខណៈពេលដែលតារាសកលក្រៅបារះប្រុងព្រៀតទៅម្ដងបាកថារីកដោះដាលមិនទេតារាសកលក្រៅក៏បន្តែបើនិយាយពីអឿនស្រីមកវិញគឺมันសូវជាមានមុខមាត់លេចតាមកញ្ចក់ទូរទស្សន៍ឬក៏ តាមឆាកតន្ត្រីប្រមាណទេបាទឆាកសិល្បៈប្រមាណទេបាទនៅមួយរយៈពេលនេះក៏បន្តទោះជាយ៉ាងណាក៏គាត់នៅតែប្រកបអាជីពជាអ្នកសិល្បៈដតដែលបាទគ្រាន់តែមួយរយៈពេលនេះមិនសូវពំពេញឬក៏មិនសូវមានវប្បធម៌ប្រមាណទេដោយសារតែមានបញ្ហាបាទតែហៅថាបញ្ហាគ្វីនៅក្នុងសង្គមរបស់យើងបាទបាទព្រៃមិត្តជទិរអាននិស្ស័យអំពីអឿនស្រីមុំគឺថាត្រូវបានគេស្គាល់ ច្បាស់ណាស់ហើយចាត់ទុកជាតារាចម្រៀងសំលេងរដើនយ៉ាងពិរោះហើយគាត់ទទួលបានការគ្រប់គ្រងខ្លាំងពីសំណាក់រាជរបស់យើងតាំងពី10ឆ្នាំមុនបាទហើយចុងកៅនេះបាទនាងមិនសូវមានវត្តមានឬកុសកម្មភាពប៉ុន្មានទេនៅលេខសនបកបាទក៏ប៉ុន្តែបើយើងគិតមកដល់ពេលនេះគឺអឿនស្រីមុំមានវ័យប្រហែលជា43ឆ្នាំហើយប្រិមឹកបើប៉ុយើង គ្រលែកមើលរូបសម្រស់របស់នាងវិញគឺនៅតែស្អាតដដែលគឺអត់មានប្រែប្រួលអ្វីឡើយបាទគឺថាមើលទៅស្អាតហើយបងប្អូនមួយចំនួនមិននឹកស្មានថាគាត់មានវ័យច្រើនរហូតដល់គឺ43ឆ្នាំនោះទេប្រិមិត្តបាទបាទគឺស្អាតមែនទែនប្រិមិត្តប្រិមិត្តនិយាយរកថាទោះជានាងមានវ័យច្រើនបន្តិចក៏ដោយក៏មិនតែរហូតដល់ពេលនេះ បាទក <sh okay. ឿនស្រីមុំគឺមិនតាន់គិតគូរពីរឿងស្នេហាថ្មីនៅឡើយទេបាទក្រោយពីរូបនាងបាទពីប្រទេសនៅរឿងស្នេហាមិនសមប្រកបតូនតូនគ្នាមួយរយៈពេលមុននេះបាទហើយអឿនស្រីមុំបានបង្ហាញបាទរូបភាពមួយសัญลักษณ์ដែលថតជាមួយនឹងបរោះវិញខ្មេចម្នាក់មួយយ៉ាងស្រិតស្នាហើយគាត់អះអាងថាបាទជាគូស្នេហ៍ផងបាទតែក្រោយមកបាទគាត់ស្កាត់ទៅវិញ ហើយไอ้ចំកួយនេះគាត់អឺបានបង្ហាញរូបភាពជាចានសัญลักษณ์ដែរតារាចម្រៀងរដូវរូបនេះគឺគឺថាអឺពាក់ព័ន្ធទៅនឹងការស្ប់អារម្មណ៍តាំងសមាធិដើម្បីបំបត្តិទុកផ្នែកផ្លូវចិត្តប ੜ ឲ្យស្ងប់ស្កាត់តែម្ដងមកគឺថាគាត់អត់មានគេហៅថាបង្ហាញពីអឺសាសនាអង្គរនេះទីនេះទេគឺថាគាត់អឺបង្ហាញពីភាពស្ងប់ស្កាត់គឺថាតាំងខ្លួន នៅក្នុងផ្លូវព្រៈធောគេថាតັ້ງសមាធិដើម្បីបំដាច់ទុកបាទបាទព្រៃមិត្តទី3ព្រៃមិត្តយល់ជីវ៍ហើយពាក់ព័ន្ធទៅនឹងរឿងរ៉ាវមួយចំនួនដែលខ្ញុំបាទបានជម្រាបជូននៅប្រវត្តិខ្លះខ្លះអំពីអឿនស្រីមុំដែលមានវ័យរត់ដល់ទៅ43ឆ្នាំក៏បាត់ទៅនៅទីសោះស្ដាតដល់នោះបាទបាទព្រៃមិត្តទីរបអានបើយើងនិយាយអំពីរូបសម្រស់របស់មនុស្សយើងគឺពាក់ព័ន្ធទៅនឹងតារាចម្រៀងបាទគឺកម្រឆះថាដោយសារតែរូបគាត់ បាទគាត់យ៉ាងដូចដើមប្រិមិតបាទតារាចម្រៀងទីអស់ក្រលចាស់មែនប្រិមិតសាក់ឆ្លៃសាក់មើបាទតាមខ្ញុំបាទគិតមើលគឺថាគាត់សប្បាយច្រើនគាត់សប្បាយច្រើននៅក្នុងវិស័យសិល្បៈបាទរំច្រៀងបាទហូបឆ្ងាញ់ជួបជុំមិត្តភក្តិអាកាយញឹកញាប់ណាស់អញ្ចឹងជីវិតរបស់គាត់គឺរីករាយរហូតអញ្ចឹងធ្វើឲ្យភាពចាស់ហ្នឹងមិនងាយជា t model ទេគឺថានៅក្មេងនៅក្មេងបានយូរណាស់បាទ អ៊ីចឹងមនុស្សយើងគ្រប់គ្រូបើសិនជាគេហៅថាសុបាយបានច្រើនបាទកុំវัวម៉ៅម៉ោងណាកូនញញឹមញញែមដែរគឺសុខអាក្អាយមិនស្ូវមានទុកព្រួយហ្នឹងគឺថាធ្វើឲ្យវ័យរបស់យើងហ្នឹងមិនចាស់តាមអាយុទេប្រិមិតបាទអញ្ចឹងបើប្រិមិតទាំងអស់ចង់ឲ្យនៅក្មេងបានយូរបាទគេថាកុំឲ្យឆាប់ចាស់លឿននោះសូមប្រិមិត មកទីមួយគឺកុំខឹងក្រោតបាទកុំខឹងក្រើនកុំបួមកច្រើនត្រូវសបាយឲ្យបានច្រើនបាទយកភាពគេថាស្ងប់ស្កប់មកដាក់ក្នុងខ្លួនបាទអនុគ្រោះបាទតាំងចិត្តជាអ្នកកណ្ដាលបាទកុំឆ្វេងកុំស្ដាំបាទនោះឲ្យធ្វើឲ្យយើងក្រឆាស់បាទគឺថាស្កប់ស្កប់តែម្ដងសបាយឲ្យបានច្រើននេះរួមបាទ ប <named> ាទខ្ញុំបាទសូមបញ្ចប់នៅក្នុងសារួមដែលបានជំរាបជូនពាក់ព័ន្ធទៅនឹងតារាចម្រឿនចម្រៀងអឿនស្រីមុំបាញ់មិញបាទព្រិមមយល់ជ្រាបហើយខ្ញុំបាទសូមបញ្ចប់ទៅត្រឹមនេះនឹងអរគុណច្រើនដល់បងប្អូនដែលយកចិត្តទុកដាក់នៅក្នុងសារនៅអ ઠવા នេះតើទៅដល់គោលដៅចប់គ្រប់ជុំប៉ឲ្យព្រិមមទាំងអស់ជួបសុខចម្រើនគ្រប់គ្នាមានសុខសុខភាពក្នុងការធ្វើដំណើរបាទក៏បបាយគ្រប់ច្បាប់ទាំងអស់គ្នាផង បាទមួយវិញទៀតសូមអរជឿឆ្ការបាទអអំពីគ្រឹះធម្មជាតិទាំងឡាយទាំងពួងជាឆ្ងាយពីមហាគ្រូសាស្ត្រខ្មែររបស់យើងក៏ដូចជាមនុស្សជាតិទាំងមូលផងដែរបាទបាទកុំភ្លេចជួយចុច Subscribe និងសញ្ញារកដង្ងដើម្បីទទួលបានព័ត៌មានថ្មីៗពីខ្ញុំបាទជារៀងរាល់ថ្ងៃចំណែកកំហុសឆ្គងរបស់ខ្ញុំបាទបើសិនជាកើតមានដោយប្រការណាមួយសូមប្រៃមិត្តបាទមេត្តាខន្តីភ្លេចទោះប្រុតថាអចេតនាទេបាទយើងសូមជួយរួមជីវតិបលមកខ្ញុំបាទទទួលយកដកក្តីរីករាយបំផុត បាទសម្រាប់ទីនេះខ្ញុំបាទសូមអរគុណនិងសូមអនុញ្ញាតបំរងកាយគោរពលេប្រិមត្តទៅត្រង់នេះសន្យាជួបគ្នាពេលក្រោយ